កាសធាតុប្រែប្រួលលឿនមេឃក្តៅសុកសុកក៏មានភ្លៀងធ្លាក់អញ្ចឹងសម្រាប់បងៗដែលគាត់ជាអ្នកប្រើប្រាស់ប្រភេទរថយន្តគួរតែយកចិត្តទុកដាក់ខ្ពស់ទៅលើសំបកកង់ដឹងអត់ថាមកពីមូលហេតុអ្វីនៅពេលដែលមេឃក្តៅខ្លាំងថ្នល់ឡើងកម្ដៅអញ្ចឹងវាធ្វើឲ្យសម្ពាធនៅក្នុងកង់ឡានរបស់យើងវាឡើងតឹងខ្លាំងហើយបន្ទាប់មកមានភ្លៀងធ្លាក់អញ្ចឹងវាធ្វើឲ្យសម្ពាធនៅក្នុងសំបកកង់ឡានរបស់យើងវាប្រែប្រួលអញ្ចឹងសម្រាប់កង់ឡានដែលគាត់អត់សូវមានគុណភាពល្អវាអាចធ្វើឲ្យសំបកកង់ឡានឆាប់ខូចនិងរអិលថែមទៀតផងដើម្បីទប់ទល់ជាមួយនឹងអាកាសធាតុប្រែប្រួលលឿនបែបនេះនាងខ្ញុំសូមណែនាំជូននូវសំបកកង់ឡានម៉ាក Michelin ពីព្រោះសំបកកង់ឡានម៉ាក Michelin ផ្សំឡើងពីសាច់កៅស៊ូពិសេសធន់នឹងកម្ដៅថ្ងៃក្តៅខ្លាំងនិងមិនងាយប្រែប្រួលគុណភាពហើយការរចនាចង្អុលកលាកង់គឺពិសេសជាងគេវាអាចបញ្ជៀសទឹកចេញបានយ៉ាងល្អទោះបីជាការបើកបរនៅលើផ្លូវសើមក៏ដោយកុំទុកឲ្យអាកាសធាតុបង្កគ្រោះថ្នាក់ដល់ការធ្វើដំណើររបស់បងប្អូនបើកបរដោយសុវត្ថិភាពនិងទំនុកចិត្តកុំភ្លេចសំបកកង់ម៉ាក Michelin អញ្ចឹងសម្រាប់បងៗដែលគាត់ត្រូវការសំបកកង់ម៉ាក Michelin បងៗអាចទំនាក់ទំនងមកតាមលេខទូរស័ព្ទដូចខាងក្រោមឬក៏តាម Facebook Page World Trading អរគុណច្រើន Ways. Michelin, motion for life.